់បានចិញ្ចឹមខ្ញុំតាំងពីតូចដល់ធំនឹងរប្រាក់ចំណូលសម្រាប់គ្រួសារកុមារីម្នាក់នេះឈ្មោះហៀងនីនីថានាងស្រាប់តែមានអារម្មណ៍ក្តុកក្តួលក្នុងចិត្តស្រក់ទឹកភ្នែកមួយរំពេចក្រោយពេលក្រុមការងារ MJQ TV ឲ្យនាងរៀបរាប់អំពីសកម្មភាពនៅផ្ទះរបស់ម្ដាយនាងនីថាគឺជាកូនស្រីច្បងនៃកូនស្រីទាំងពីរនាក់របស់អ្នកស្រីគៀតម៉ាណែតដែលជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរនៅសាលារៀនអន្តរទ្វីបអាមេរិកអ្នកស្រីគៀតម៉ាណែតបានបែកបាក់គ្រួសារកាលពី3ឆ្នាំមុនកត្តានេះបានធ្វើឲ្យអ្នកស្រីត្រូវទទួលបន្ទុកចិញ្ចឹមបីបាច់កូនស្រីទាំងពីរនាក់របស់អ្នកស្រីតែម្នាក់ឯងជាងរប្រឹកហ្នឹងគឺខ្ញុំតែងតែងើបម៉ោង5ជានិច្ចចាតាំងពីម៉ោង5គឺខ្ញុំត្រូវតែងើបទោះបីជាថាអូយងុយគេងចង់គេងថែមបន្តិចទៀតគាត់អាចតែខ្ញុំងើបមកខ្ញុំត្រូវដាំបាយខ្ញុំត្រូវដាំទឹកធ្វើម្ហូបចាដល់ពេលម៉ោង5កន្លះបានខ្ញុំហៅពួកគាត់ដោយសារគាត់ក្មេងគាត់ត្រូវការសម្រាកច្រើនចាជួនកាលទៅគាត់អាចជួយការងារព្រលឹមឡើងហ្នឹងសំខាន់គឺឲ្យគាត់រៀបចំសម្ភារៈសិក្សាគាត់សម្អាតខ្លួនប្រាណហើយនឹងរៀបចំសម្លៀកបំពាក់អីឲ្យបានស្អាតបាតទៅយើងអាចចេញទៅបានហើយពីផឹកម៉ោង5ហ្នឹងគាត់ធ្វើម្ហូបដាំបាយរៀងចានហើយគាត់ចាប់ដើមឡើងដាស់ខ្ញុំឲ្យខ្ញុំទៅទឹកអីហ្នឹងហើយម្ហូបពេលផឹកអីគាត់ញ៉ាំគាត់គិតថាកូនខ្ញុំត្រូវញ៉ាំអីអូត្រូវធ្វើអីខ្លះចឹងណាហើយគាត់គិតមុនហាចេះថាកូនចិត្តញ៉ាំអីខ្លះនេះហើយទឹកចិត្តម្ដាយអ្វីបានអ្នកស្រីគៀតម៉ាណែតត្រូវទទួលបន្ទុកការងារផងនិងទទួលបន្ទុកគ្រួសារផងអ្នកស្រីនៅតែអាចបំពេញកាតព្វកិច្ចជាម្ដាយដ៏ល្អសម្រាប់កូនកូននិងជាបុគ្គលិកល្អសម្រាប់ក្រុមហ៊ុនពោលគឺអ្នកស្រីមិនបណ្ដែតបណ្ដោយឲ្យកូនស្រីជាទីស្រឡាញ់របស់ខ្លួនបាត់បង់ភាពកក់ក្ដៅនោះទេនៅកន្លែងធ្វើការអ្នកស្រីនៅតែមកធ្វើការទាន់ពេលវេលាហើយបំពេញការងារបានយ៉ាងមានប្រសិទ្ធភាពនិយាយទៅដើរតួនាទី2គឺហត់ពីមួយថ្ងៃទៅមួយថ្ងៃសង្កត់ថាតាំងពីម៉ោង5ភ្លឺរហូតដល់ម៉ោង11យប់ទើបអាចសម្រាកដោយស្ងប់ចិត្តបានទី1ជាម្ដាយឃុំក្រងកូនអប់រំកូនទី2កាតព្វកិច្ចជាការងាររបស់យើងជាគ្រូបង្រៀនតើមានសិស្សប្រមាណអ្នកដែលនឹងចាំយើងតើយើងត្រូវធ្វើស្អីខ្លះដើម្បីពួកគាត់ទី3ខ្ញុំត្រូវដឹកអញ្ជូនទៅមករាល់ថ្ងៃសូម្បីតែថ្ងៃអាទិត្យក៏មានពេលទំនេរសម្រាប់ខ្លួនឯងដោយសារគាត់ត្រូវរៀននេះរៀននោះអញ្ចឹងខ្ញុំត្រូវដឹកគាត់ទៅទី4គឺខ្ញុំជាមេផ្ទះធ្វើម្ហូបអាហារសម្លៀកបំពាក់ចាផ្ទះសំបែងរៀបចំទី5ទៀតក៏ជាគ្រូចាគ្រូជួយបង្រៀនគួរគាត់បន្ថែមមានន័យថាត្រូវមើលយកចិត្តទុកដាក់ទៅលើការងារផ្ទះដែលគាត់ចាទទួលបានពីសាលាមកយ៉ាងណាក៏ដោយមុននឹងអាចក្លាយជាស្ត្រីរឹងមាំដូចសពថ្ងៃអ្នកស្រីគៀតម៉ាណែតក៏ធ្លាប់ជាស្ត្រីទន់ខ្សោយដោយសារតែវិបត្តិគ្រួសារផងដែរនាមឡងពេលដែលអ្នកស្រីកំពុងមានវិបត្តិអ្នកស្រីធ្លាប់ទាំងមានបំណងគិតខ្លីទៀតផងប៉ុន្តែដោយសារការលើកទឹកចិត្តនិងការជួយយកអាសាពីសំណាក់មិត្តរួមការងារទើបធ្វើឲ្យអ្នកស្រីមានភាពរឹងមាំទាំងផ្លូវកាយនិងផ្លូវចិត្តដូចសពថ្ងៃបើសិនជាខ្ញុំអត់មានកន្លែងការងារនឹងទេខ្ញុំប្រហែលជាអាចមានបញ្ហាបញ្ហាទី1គឺខ្ញុំគិតខ្លីស្មុគពេក stress ពេកគឺវិបត្តិផ្លូវចិត្តមួយហ្នឹងដែលធ្វើឲ្យយើងគិតទៅផ្លូវមួយមិនល្អដល់ពេលខ្ញុំមានបញ្ហាផ្លូវចិត្តខ្លាំងពេកខ្ញុំឈឺនៅសាលារហូតដល់គេសែងទៅពេទ្យក៏មានដែរនិយាយអស់និយាយចឹងណាប៉ុន្តែសួរថាមានអ្នកណាគេនៅជួយផ្ដល់កម្លាំងចិត្តខ្ញុំហើយជួយខ្ញុំនៅក្នុងគណៈពេលហ្នឹងអញ្ចឹងគឺមានតែបងបងក្រុមការងារហ្នឹងទេដែលជួយខ្ញុំហើយសាលារៀនហ្នឹងក៏មានពេទ្យដើម្បី
ចាស់ជួយថែទាំទៅលើបុគ្គលិកដែលមានបញ្ហាភ្លាមភ្លាមចឹងដែរសម្រាប់អ្នកស្រីគៀតម៉ណែតស្ត្រីទាំងអស់មិនគួរពឹងផ្អែកជីវិតទាំងស្រុងលើបុរសនោះទេចាស់អញ្ចឹងយើងត្រូវតែឈរលើគោលចំហមួយដែលខ្លួនឯងត្រូវមានឆន្ទៈត្រូវមានបំណងប្រាថ្នារបស់ខ្លួនឯងហើយនឹងធ្វើឲ្យខ្លួនឯងមានសមត្ថភាពអាចឈរងើបមកជាមួយនឹងសង្គមចូលរួមក្នុងផ្នែកការងារសង្គមចាដែលយើងចង់និយាយថាលទ្ធភាពដែលយើងអាចធ្វើបានសង្គមរំពឹងទៅលើចាមនុស្សប្រុសទាំងស្រុងឯងខ្ញុំស្រឡាញ់ខ្ញុំមិនសាតើគាត់ជំនួយដល់តស៊ូម្នាក់ហើយនៅពេលខ្ញុំធំឡើងខ្ញុំនឹងយកគំរូតាមគាត់ធ្វើជាមនុស្សដ៏ល្អសម្រាប់គ្រួសារនិងសង្គមដែលអាចឲ្យធ្វើការងារមួយដែលមានកម្រៃបានច្រើនដើម្បីជួយគាត់តស្នងសង្គមឲ្យគាត់បានធ្វើចំពោះខ្ញុំ